កោបងប្អូនញាតិញោមលោកប្រុសប្រជាទាំងអស់ដែលមានតូចនៅក្រមអង្គរបស់ថាព្រមនៅវត្តបងបាច់មកគ្រឿងណាបាទអញ្ចឹងជើងខ្ញុំបានជំនាញកម្មការរបស់នេះគឺមានការសូមការអនុញ្ញាតខ្ញុំមានហ្នឹងណាជីដោនឹងជីតាគ្រូអាចារ្យ
មានមិត្តក្រុមនេះគុំមកជួបជុំទទួលផលតែកូនចាក់បានធ្វើនៅអង្គើជាកូនតលតូមទៀតឲ្យបានដល់ទូមុនទៅអូដល់ទាំងអរនឹងចុងទីពឹងលេទីវណ្ណទូតឲ្យខ្ញុំដូចបំណងបំបីពីកូនចៅនៅឯណាំងមិនប្រហែលបញ្ជូនមកទូមានអាយតាបាយទៅទួយកូនចៅបានលែងលោកបញ្ជូនមកលោកគ្រប់គ្នាដើរបីចុយផលទៀនទៅឲ្យបានអូនចៅទាំងអស់គ្នាបានមកជាជួបទៅទេណាបងធំឡើងបើជិះហើយយើងណាស់លោកតាមេនឡប់កូនណាស់ពុទ្ធោ សុខោ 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 សុខ